ើពិសេសទីគួរតែមកសូមអរគុណរងចាំទស្សនាកម្មវិធីរបស់គាត់ដល់លោកនាយហើយសូមអរគុណដល់ប្រិយមិត្តទូទៅទីជនតែសហគមន៍ស្ាយកាលានេះបាទសូមអរគុណមកជួបទស្សនាបានច្រើនកកបាទបងប្អូនអត់ស្គាល់ទីតាំងគឺទីតាំងនៅភូមិសាមគ្គីខេត្តបាត់ដំបងអាចជួបទស្សនាបានបាទនៅក្នុងទីកន្លែងចាក់ទឹកបុកបាទសិនជាបងប្អូនអត់ស្គាល់ទីតាំងទេបាទបងប្អូនមកដល់លោកភូមិសាមគ្គីបាទបងប្អូនសួរគេទៅថាតើក្រុមចាក់ទឹកបុកនៅកន្លែងណាទីប្រាប់ទៅបងប្អូនអាចរកទីតាំងមកទស្សនាបានI'm
ស័យរបស់បង្គោលក្រហមយកយកព្រះអើយអើយបើចិនក្រោមបំរុងនឹងបន្តចិនទល់ចាក់ចិនទល់លោកតាមិនបានផ្លាច់ចាក់ជាប់ហើយចាក់ជាប់ហើយលោកអញ្ញាណានចាំបំបែកបាទសម្រាប់ការប្រកួតនេះគឺមានគុណខ្មែរលក្ខណៈគុណបាច់គឺប្រកួតពេញ5ទឹកអើយបាច់ទៅបាច់ជាងហូតបាយយកចាំមកជួខាងរបស់ទីមួយជួខាងរបស់អូយជុំគុំបោះរបស់សុខាចាំកាយជុំគុំរបស់សុខាចាំកាយទៅហើយជុំគុំរបស់សុខាកាត់ដៃរបស់ទីមួយជុំគុំរបស់សុខាមកជំទូលស្អីតួតមួយគេហៅថាតួតព្រះពីព្រោះតួតកបោកែជំគុំបាយបាយជំគុំបាក់ប្រើកែរបស់នេះមើលអូបាយបាយបាយជំគុំរបស់សុខាកែរបស់នេះមើលមិនមែនកែរបស់នេះមើលកែរបស់សុខាបាទគុំបាទហើយតួតប្រើក្បាច់ពិសេសពិសេសចេញមកហើយចាំបានហើយអ្នកថាប្រើជំគុំបាទគុំឯវាដើរតោសវិមលោកអញ្ញាណាលោកលោកមកធំចាក់បបែកគ្នាជិះពីគ្នាតួឆ្វេងស្ដាំជុំគុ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 ំសុខាជុំគុំសុខាអើដែលយើងចូលដល់ការប្រកួតរបស់ទូទី4ដាក់ទី3ពួតជើងមួយពេញដៃយើងមើលមិនឃើញទេបាទរត់ផ្ទះជើងអាចប្រលឹងជាមួយនឹងដាក់ដៃគ្មានមេត្តាมันตอนตาย
ចប់ដល់ទី3ដល់ទី4បាទណាកូនខ្មែរគូទី4ដល់ទី4កន្តាប់ដៃគ្មានមេតាលីនីវលជាមួយនឹងរំដាស់ជើងបដាច់ព្រលឹងលីសុខាចាប់បង្គោលក៏ហោះព្រៃក៏អើវ៉ៃចិនបាទពេលកលែងមើលបង្គោលគឺឲ្យគុំដល់នេះនេះកាត់តាប់ដៃជុំគុំរំផ្ទះជើងបាយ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 តោះឲ្យបានជុំនេះជុំគុំរបស់សុខាមុនទៅលោកអញ្ញាកណ្ដាលបបែកបានជុំគុំដែរThank you.
ាប្រពុតពេញ5ទឹកទៅហើយបង្គោលឃីវឈ្នះបង្គោលក្រហមដែលពេញទូបាទតាមគុណខ្មែរបាទទៅវាយចិត្តបាទឥឡូវនេះការប្រកួតប្រកាស